ចាណាសសុំមានជាការកដាក់ពាក្យបណ្ដឹងទៅខណៈដែល fan K-pop ចាអុយមានជាការភ័យអូយភ័យខ្លាំងណាស់ដែលសារតែមានបានចេះតារាថៃអូមាននេះសារ Blackpink ណាមកអុយមានភ័យខ្លាំងអូយភ័យខ្លាំងមានលលាយថ្ងៃដល់គាត់មានតម្លាក់ចាំមកផ្ទះថ្ងៃមួយថ្ងៃដងប្រអស់ហើយមួយទៀតអញភ្លេចនឹកឃើញតែចិត្តសារតែថ្ងៃយប់ឡើងធ្វើសំផងនៅវត្តយាចឹងហើយទៅដល់សារតែថ្ងៃខ្លះបានជួបidol ថ្ងៃចឹងហើយទៅបានថ្ងៃខំប្រឹងខំជើងវាហើយបើចូលថ្ងៃខំត្រូវវាខំជើងវាហើយថ្ងៃត្រៀមយកលើរាប់រយលានដុល្លារបងថ្ងៃនឹងយកទៅឲ្យវាហ្មងតែណាដើម្បីឲ្យវានឹងយកទៅឲ្យក្រសួងរដ្ឋាភិបាលព្រោះវានឹងទិញគ្រាប់មិនយកទៅតម្លាក់មុខផ្ទះថ្ងៃហើយមួយទៀតអញពិតជាចង់ឃើញនោះនេះមានណាគេថាពី fan តារាថៃទៅថៃតម្លាក់គ្រាប់មិនដល់កដាតែនេះអញមិនសេតអញសប្បាយចិត្តវិញណាដោយសារតែវាអ្នកកាន់ខៀវតារាថៃនឹងតែចឹងហើយបើសិនជាមានតម្លាក់ចាំមុខតែថ្ងៃមានតែផ្នែកទឹកស្បោះហើយសមគេជួយណាប្រាប់ថ្ងៃហាអូហើយមើលតែថ្ងៃចង់ដាក់ពីម្ដងអញមិនអញដាក់ពីម្ដងហ្នឹងវាលើសិតថ្ងៃ fan តារាថៃមកប៉ុណ្ណោះបានមកហើយនិយាយសិតថាបើសិនជាមានណាហេតុនិយាយពីតារាថៃហើយនិយាយជេគេទៀតគឺសុំដាក់ពីម្ដងដើម្បីលុប account TikTok ហ្នឹងចាហើយហៅលេងឃើញទៀតហ្នឹងដាក់ពីម្ដងទៅហើយលុប account អញចោលតែមកកាត់ account មួយទៀតហើយអញជេថ្ងៃទៀតមក